លោកសាស្ត្រាចារ្យប៉ាត្រិកទូញ៉ូគ្រូពេទ្យឯកទេសផ្នែកក្រពះនិងពោះវៀនកុមារនៅមន្ទីរពេទ្យទូសាអាម៉ុងទីក្រុងប៉ារីបានបញ្យល់អំពីភាពខុសគ្នារវាងទឹកដោះម្ដាយនិងទឹកដោះគោផ្សេងៗដែលទារកនិងកុមារក្រោមអាយុ3ឆ្នាំគួរតែញ៉ាំក៏ប៉ុន្តែនៅមានសំណួរជាច្រើនទៀតដែលឪពុកម្ដាយជាច្រើនតែងតែលាក់ក្តីព្រួយបារម្ភរបស់ខ្លួននៅក្នុងចិត្តដូចជាបញ្ហាកូនមិនសូវញ៉ាំមិនសូវបត់ជើងកូនមានអាការៈរា
នៅពេលរៀកអ្នកជំងឺត្រូវការជាតិទឹកច្រើនសូមទៅរកទិញថ្នាំបង្ការជាតិទឹកនៅតាមឱសថស្ថានឬមើលមិនអញ្ចឹងទេយើងអាចផ្សំទឹកនោះដោយខ្លួនឯងគឺឲ្យញ៉ាំទឹកដាំពុះលាយជាមួយនឹងអំបិលនិងស្ករមិនមែនជាតិទឹកដាំពុះសាបទៅទេសតនោះទេ គ្រោះថ្នាក់ចម្បងដល់ស្លាប់ដោយសារតែជំងឺរាករឺការខ្វះជាតិទឹកនៅក្នុងករណីរាករូសខ្សោះជាតិទឹកពីក្នុងខ្លួនដោយសារជំងឺរាករូសក៏ដោយវីរុសថ្នាំផ្សះគឺគ្មានភាពចាំបាច់ទាល់តែសោះ ប៉ុន្តែឥឡូវនេះបើយើងនិយាយអំពីការរាករូសដែលបង្កឡើយដោយបាក់តេរីនិងមីក្រូបវិញក្នុងករណីនេះការព្យាបាលគឺទាមទារថ្នាំផ្សះមែនតើថ្នាំផ្សះប្រភេទណាយើងមិនចាំបាច់ប្រើថ្នាំផ្សះខ្លាំងពេកទេនៅក្នុងស្រុកអ្នកមិនដូចនៅស្រុកបារាំងដែលជនជាតិបារាំងទម្លាប់ប្រើថ្នាំផ្សះច្រើនព្រោះមេរោគក៏មានកម្លាំងខ្លាំងជាងដែរ កត្តាសំខាន់ដែលខ្ញុំចង់បញ្ជាក់ហើយបញ្ជាក់ទៀតគឺត្រូវប្រញាប់ប្រញាល់ជួយសង្គ្រោះអ្នកជំងឺដែលឲ្យញ៉ាំទឹកស្ករលាយអំបិលឬសូលីស្យូងបង្កើនជាតិទឹកជាបន្ទាន់ទារកនឹងកុមារម្នាក់ស្លាប់រាល់15នាទីម្ដងដោយសារជំងឺរាករូសខ្សោះជាតិទឹកញ៉ាំទឹកស្ករលាយអំបិលឬសូលីស្យូងបង្កើនជាតិទឹកជាបន្ទាន់ទារកនឹងកុមារម្នាក់ស្លាប់រាល់15នាទីម្ដងដោយសារជំងឺរាករូសខ្សោះជាតិទឹកញ៉ាំទ